មិនឈឺអូនមិនចង់ឃ្លាតពីបងឡើយ បារម្ភអីអ្នកម៉ែ គាត់ប្រហែលជាមិនកើតអីធ្ងន់ធ្ងរទេ កុំបារម្ភពេក តែអូនខ្លាចក្នុងចិត្ត ហេតុអីក៏កើតរឿងតំហំបែបនេះ? រឿងឈឺថ្កាត់ជារឿងធម្មតា មិនអាចដឹងមុនបានទេ។ បងត្រូវមើលថែខ្លួនរបស់បង និងរក្សាសុខភាពឲ្យបានល្អផង ព្រោះអូនត្រូវឃ្លាតពីបងច្រើនថ្ងៃណាស់។ បាទ កុំបារម្ភណាអូន។ ចា បងពេញ អូនស្រឡាញ់បងណាស់។ បងស្រឡាញ់អូនច្រើនជាងអូនស្រឡាញ់បងទៅទៀត។ ទោះជាបងជូនដំណើរឆ្ងាយប៉ុណ្ណា ក៏យើងនៅតែបែកគ្នាដែរ។ ហើយអី អូយកូនម្ដាយ កូនម្ដាយកូនមកវិញហើយអីកូន? អូយ មកថាកូនមក គឺកូនពិតជាមកមែន។ អូយកូនម្ដាយ កូនមិនធ្វើឲ្យម៉ែអស់សង្ឃឹមទេ។ អូយ ឡែមកកូន ណែណែ មើលរៀបចំសម្លៀកបំពាក់កូនកំមុំឲ្យឆាប់ឡើងណា។ កូនកំមុំ ហេតុអីក៏ម៉ែធ្វើបែបនេះ? តែម៉ែដឹងហើយថាបងទុំជាប្តីរបស់កូនដែរ រណាប្រាប់ប្រទាលមកហៅឈ្មោះអាឈាមថោកនោះឲ្យម៉ែលឺទៀតបានទេ? អ្នកម៉ែ គាត់ជាស្វាមីរបស់កូនដោយពេញចិត្ត តែវាមកបំផ្លាញជីវិតម៉ែនិងជីវិតកូន។ តែអ្នកម៉ែកំពុងតែបំផ្លាញដល់កូន។ ទៀវ ស្ដាប់ម៉ែណា ម៉ែនឹងប្រាប់ឲ្យកូនស្រីម៉ែទៅអាមនុស្សឈាមថោក គ្មានពូជអបោ គ្មានបនស័ក គ្មានមេបាបដៅ ជាមនុស្សចាប់ព្រាត់។ តែអ្នកម៉ែឲ្យខ្ញុំទៅមានប្តីថ្មីទៀត ក្រៅពីបន្ត ខ្ញុំមិនព្រមទេ ខ្ញុំមិនព្រមជាដាច់ខាត។ តែបើមានប្តីដូចជាមិនងួននេះ ក៏ដឹងទេ គេមានបនស័ក មានប្រាក់អំណាច អ្នកណាក៏ប្រាថ្នា។ ទោះជាបង្តំក្រគ្មានមានប្រាក់បនស័ក ក៏កូននៅតែស្រឡាញ់ ព្រោះកូនជាប្រពន្ធរបស់គាត់ហើយ។ កូនត្រូវតែរៀបការចំណេញនៅមួននំ មិនដែលធំជាងនាលទេ។ អត់ទេ បើម៉ែចង់ខ្ពស់មកខ្ពស់មកណាស់ណ ម៉ែរៀបការយកខ្លួនឯងទៅ កូនមានតែបន្តម្នាក់កូនមីទេ។ បើម៉ែចង់បានមិននួនជាក៏ប្រសើរ ម៉ែរកកូនស្រីការទៀតទៅ កូនមិនជាដៃកូនតែនេះ។ បើគ្មានបន្ត កូនសុខចិត្តស្លាប់ កូនសុខចិត្តស្លាប់។ ម៉ែលើទេ ម៉ែលើទេ ម៉ែលើទេ។ ខ្ញុំថាម៉ែបង្ខិតបង្ខំក៏បាន បន្តិចទៀតកូននឹងដឹងហើយថាម៉ែនេះស្រឡាញ់កូនប៉ុណ្ណា ក្នុងលោកនេះអ្នកណាដែលមិនចង់ឲ្យកូនបានខ្ពស់។ អ្នកម៉ែចិត្តអាក្រក់ អ្នកម៉ែចិត្តអាក្រក់ អ្នកម៉ែបំបីបំបាក់កូន អ្នកម៉ែចិត្តអាក្រក់ណាស់ អ្នកម៉ែបំបីបំបាក់កូន។ បងតំ អូនទី មកជាអូនហើយ ប្រពន្ធស្រឡាញ់ ប្តីស្រឡាញ់ សូមបងកុំទៅណាចោលអូនទៀតអីសោះ។ នេះកូនជាថោកមកម៉េច? ឡើងចំឡើង អូនជាប្រពន្ធចំ លែងខ្ញុំទៅចាំ ហើយក៏មកខំមកនាងរៀបការទៀត ខ្ញុំខ្មៅ ឯងអាងស្អីបានជាហ៊ានមកនិយាយបែបនេះ? បំបាក់មុខយើងមកដល់ពីរដងហើយ ប៉ុណ្ណឹងហើយនៅមិនតាន់ចែទេអី បានជាតែមកបាក់មុខយើងដល់ទីនេះទៀត? អាគួងកំចាំងស៊ីសាច់ចំណាំនំមិនដែលធំជាងនាលទេ។